ហ្នឹងហើយហើយจะមានបដូលនេះបាទបដូលហ្នឹងសំខាន់ហ្នឹងហើយបដូលអាបដូលនេះគឺយើងសម្រាប់មួលរឹតបតឹងកុំឲ្យឈាមណាហើយយើងមានការខ្សែនៅក្នុងហ្នឹងទៀតដើម្បីចងកំណត់ប្រវែងបានប្រវែងបានយើងត្រូវកាត់ចេញហ្នឹងហើយហ្នឹងហើយហើយអានេះសំខាន់មួយទៀតគឺយើងការពារក្បាលយើងកុំឲ្យកាត់កាត់ដាច់ក្បាលហ្នឹងហើយកុំឲ្យកាត់ដាច់ចំហើយណាហ្នឹងហើយនេះគឺប្រដាប់ការពារមួករបស់យើងនេះមួកហ្នឹងសម្រាប់កាត់ស្បែកបាទហ្នឹងហើយជើងមើលមើលហ្នឹងហើយស្អាតទេសម័យទំនើបហើយយើងអត់មានត្រូវការកាត់ដោយដៃទៀតទេគឺទីមួយការកាត់ដោយដៃហ្នឹងវាត្រូវប្រើពេលយូរជាងកាត់ម៉ាស៊ីននេះទី2មានប្រឈមនឹងការឈាមទី3គឺឈឺហើមបាទហើយការជានេះគឺអានេះជាលឿនជាងបាទធ្វើតេស្តឈាមទាំងកុមារទាំងមនុស្សធំធ្វើតេស្តឈាមមុននឹងកាត់ហើយចាំបាច់កុមារត្រូវដាក់ថ្នាំឲ្យគាត់គេងមិនគ្រូពេទ្យធ្វើការងាយស្រួលក្នុងការចាក់ថ្នាំស្ពឹកប៉ុន្តែបើមនុស្សធំឬក៏កុមារធំធំដែលយើងអាចនិយាយគ្នាបានស្ដាប់គ្នាបានអាចឈឺតិចតួចមុំមុំអាចចាក់ថ្នាំស្ពឹកបានអាហ្នឹងគឺ OK អត់ចាំបាច់ថ្នាំគេងទេបាទ។